តែទិញកវលកលៃរបស់ចិននឹងមកគូតែ500រៀលទេសម្រាប់នៅសហរដ្ឋអាមេរិកគេលេងលក់បង្គូ50-60ដុល្លារក្នុងសហរដ្ឋអាមេរិកភាគច្រើនក៏យកគ្រឿងកលៃពីប្រទេសចិនមកដែរសម្រាប់ថ្ងៃនេះគឺថានាំកូនស្រីស្នាប់ចិត្តតាំងពីទៅចោះទៅជាណាបងប្អូនសម្រាប់កលៃដែលនាងខ្ញុំនាំកូនបងខ្ញុំមកចោះទៅជាហ្នឹងគឺយើងនៅក្នុងផ្សារមួយកលៃអញ្ចឹងបងប្អូនគេលក់ខោអាវស្បែកជើងហើយគេលក់របស់ញ៉ាំអីនៅក្នុងហ្នឹងផ្ទាល់តែម្ដងហើយក៏គេមានកលៃចោះទៅជានេះនៅផ្នែកខាងក្រៅគឺធំបងប្អូនសម្រាប់ការចោះទៅជានេះកូនស្រីបងអត់យំទេតែប្អូនហ្នឹងគឺថាយំបងប្អូនហើយចាមួយថ្ងៃវល់ល្ងាចមកថាបានចោះគឺមកលើកទី1នឹងអត់បានចោះទេត្រឡប់ទៅផ្ទះហើយមកម្ដងទៀតឥឡូវគេថាដើរទៅនេះសបាយអត់ទាន់ដឹងទេណាតាមផ្សារនៅសហរដ្ឋអាមេរិកភាគច្រើនណាបងប្អូននៅខាងក្នុងចេះហើយនិយាយពីថាត្រជាក់ស្រឹបហ្មងមេឃនៅក្រៅគឺក្តៅខ្លាំងហើយអញ្ចឹងចូលដល់ក្នុងនេះគេដាក់ម៉ាស៊ីនត្រជាក់ពេញហ្នឹងខ្ញុំអត់ដឹងថាបងប្អូននៅរដ្ឋផ្សេងទៀតចាស់ចោះត្រជាក់តម្លៃប្រមាណនេះនៅនេះយើងទិញតាំងកវលទាំងថ្លៃចោះត្រជាក់ទៅមកគូគេគិតចា53ដុល្លារអនិយាយពីកវលវិញវាមិនមានតម្លៃថ្លៃប្រមាណទេបងប្អូនពីព្រោះវាជាប្រភេទកវលកលៃចានាំចូលមកពីប្រទេសចិនដូចតែគ្នាទេធ្លាប់តែទិញនៅស្រុកខ្មែរមកគូដល់500ហើយលេងមកដល់នេះលេងមកគូ50រៀលនេះអូយនិយាយវាថាថ្លៃថ្លៃអស់ទោះហ្មងតែបងប្អូនមកមើលមូលហេតុដែលគេគិតថ្លៃចាគឺគេមានមូលហេតុរបស់គេគឺយើងមិនត្រឹមទិញតែកវលទេគេគិតទៅលើថ្លៃចោះកវលផងដែរហើយនៅក្នុងនោះការចោះកវលនៅក្នុងសហរដ្ឋអាមេរិកនេះខ្ញុំឃើញរឿងប្លែកពីចាំងកាលនេះខ្ញុំចោះនៅស្រុកខ្មែរនេះមកដល់ទូកលៃគេហើយនេះបងប្អូនមកមើលខ្សែកខ្សែដៃគេនេះមកឈុតនេះគឺតម្លៃ299សេនថ្លៃគួរសមដែរណាអូនិយាយពីថាចាំងចៃហ្មងនេះមាសក៏មានពេជ្រក៏មានដែរចាសត្វតែគ្រឿងកលៃទាំងអស់នេះពេជ្រគេនេះមកឈុតនេះគ្រឿងពេជ្រទៅជាធូថ្លៃជាងគ្រឿងមាសចាគ្រឿងពេជ្រតម្លៃ700វល់ដែលនាងខ្ញុំទិញនៅថ្ងៃនេះគឺជាប្រភេទកវលអញ្ចឹងឯងបងប្អូននេះចាទិញកវលទៅគេនឹងធ្វើការចោះតិចឲ្យយើងដាក់គិតថ្លៃបណ្ដាគេបូកសរុបថ្លៃនៅនឹងហើយឯងនេះគាត់សក់គ្រឿងកលៃគេបងប្អូនមាន50រៀល60រៀលអញ្ចឹងទៅមួយខ្សែណាគេទូគេលក់នៅក្នុងផ្សារហ្នឹងគឺលក់អញ្ចឹងឯងដូចតែផ្សារអូអស័យផ្សារអីអញ្ចឹងដែរតែគ្រាន់តែថាផ្សារនេះគេដាក់ម៉ាស៊ីនតិចស្រួលណាបងប្អូនឥឡូវគឺកូនស្រីបងនេះខ្ញុំកូនបងចាតម្លៃថ្លៃនេះបងប្អូនមកមើលចាប្រអប់ក្នុងកវលរបស់គេដល់ពេលដែលយើងចង់ចោះតិចចាគឺគេគិតរឿងថ្លៃហើយដោយសារតែនេះគឺគេធ្វើបែបហ្នឹងឯងដំបូងគេជូតអកលសិនចាបន្ទាប់ពីគេជូតអកលហើយគេចាប់ផ្ដើមចាយកហ្វឺតយកទៅគូនៅចំណុចដែលគេត្រូវចោះឲ្យយើងណាបងប្អូនសម្រាប់អ្នកចោះនេះគឺគាត់ចាបើកហាងផ្ទាល់ខ្លួននៅនឹងផ្ទាល់តែម្ដងគាត់មើលទៅដូចជាឥណ្ឌាឬមួយក៏នេប៉ាល់ណាបងប្អូនគាត់ចូលចិត្តណាខាងចោះតិចចោះចំោះចោះអីហ្នឹងតបពីជូតចាអកលហើយអត់ពាក់ស្រោមដៃពាក់អីទេដៃធម្មតានឹងឯងខ្ញុំអត់ដឹងដែរហើយនេះគេសរថាជាអ្នកជំនាញផងនេះបងប្អូនចាប់ផ្ដើមគូជាមួយនឹងនេះហើយប៉ះតិចកូននឹងខ្ញុំធម្មតានេះចាដល់ពេលគូទៅឬអត់ដំណងជូតចេញគូហើយវាប៉ះដៃធម្មតានឹងទៅប៉ះវិញដដែលហ្នឹងហើយបន្ទាប់មកគេគូហើយគេចាប់ផ្ដើមចោះយកតែម្ដងនេះបងប្អូនប្រាប់ចោះគេមកជុលគេគឺគេប្រើមួយគេក្វាត់ចោលមែនចាធម្មតាគ្នាខ្លាចគ្នាភ័យខ្លះដែរហ្នឹងបងប្អូនបន្តែឥឡូវចោះបានមួយឈឺដែរឥឡូវគេចាប់ផ្ដើមសម្រួលអារម្មណ៍គេຕົកតាខ្លាំងហ្នឹងបងប្អូនអត់យំហ្នឹងកូនធំអានឹងខ្ញុំឥឡូវគេចោះហើយគេចាប់ផ្ដើមឲ្យមើលស្រាប់តែពេលឃើញហើយអូស្អាតគេថាស្អាតមែនទែនគេស្រឡាញ់គេចូលចិត្តអត់ពេលគេរៀងប៉ះតិចទៅរៀងនៅឈឺបងប្អូនឥឡូវចាប់ផ្ដើមត្រៀមខ្លួនចោះមួយទៀតហើយបងប្អូនឃើញនៅក្នុងវីដេអូនេះអញ្ចឹងកវលរបស់គេគឺគេដាក់នៅជាប់ចាបែបហ្នឹងឯងគឺគេប្រើហើយគឺគេចាប់ផ្ដើមបោះចោលសម័យឥឡូវគឺថាស្រួលដែរបងប្អូន
ចាប្រដាប់ចោះតិចគេគឺងាយស្រួលគ្រាន់តែកឹបពុបគឺថាកឹបឲ្យហើយទាំងមុខទាំងក្រោយកូនបងអត់យកមកកូនប្អូនវិញគឺថាយកមកគ្នាធំតុបដៃគ្នាភ័យបងប្អូនឥឡូវហើយតទៅពេលបានស្អាតចាប់ដើមញញឹមបដោយការចោះតិចនៅសារអាមេរិកគឺមានតែប៉ុណ្្នឹងឯងបងប្អូនហើយនៅខាងបងប្អូនវិញចោះបែបណាហើយជួយខមមិនប្រាប់នេះខ្ញុំនៅខាងក្រោមផងអ្នករ៉ូស៊ីគឺឆ្លាតដល់បងប្អូនគេថាបើសិនតែទិញកវលគេមកគូគេនឹងចោះតិចដល់អត់គិតថ្លៃអត់គិតសារឡើងវិញទៅចាំតែអត់គិតថ្លៃតែគឺថាគេគិតបូកសរុបនៅនឹងហើយរួចរាល់ជាការស្រាញ់អញ្ចឹងហើយបានអស់50ដុល្លារ